ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើប្រហុកឆ្អឹងជាមួយនឹងកសាំងនេះប្រហុករបស់យើងបន្ទាប់មកយើងមានកសាំងនេះកសាំងបន្ទាប់មកទៀតយើងមានចេកខ្ចីបន្ទាប់មកទៀតយើងមានត្កួនកលខៃពោតប្រាំងបន្ទាប់មកយើងមានពពាយជាមួយនឹងជីថបសួយបន្ទាប់មកយើងមានកញ្ឆែតសណ្តែកគួរខ្ទឹមក្រហមហើយនឹងម្ទេសហើយគ្រឿងផ្សំយើងមានប៊ីចេងស្ករសតោះយើងធ្វើទាំងអស់នេះ
ឥឡូវហ្នឹងប្រហុកច្រាមកសាំងយើងបានធ្វើរួចហើយហើយអានេះយើងទុកឆៅយើងញ៉ាំឆៅនេះនេះតោះមកយើងយកតាអាំងវាដែរនេះឥឡូវឆ្អិនហើយតោះញ៉ាំទាំងអស់គ្នាMm-hmm.